រថយន្តក្រុងលួចបង្កប់ដឹកគ្រឿងសិប្បកម្មកែច្នៃពាក់កណ្ដាលសម្រេច DavitraMedia បទចម្រៀងថ្មីថ្មី Original Song រថយន្តក្រុងដឹកអ្នកដំណើរមួយគ្រឿងបានបាយគំនិតបង្កប់ដឹកគ្រឿងសិប្បកម្មកែច្នៃពាក់កណ្ដាលសម្រេចជាច្រើនដុំតែមិនមានច្បាប់តែត្រូវបានកម្លាំងនគរបាលប្រឆាំងបទល្មើសនៃខេត្តសៀមរាបសហការគ្នាជាមួយនឹងកម្លាំងនគរបាលស្រុកជីក្រែលធ្វើការបង្ក្រាបបាននៅវេលាម៉ោង12:30ខែមីនាឆ្នាំ2021លោកមេសំណាងនាយរងការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋានខេត្តសៀមរាបដោយអនុវត្តតាមលោក ឧត្តមសេនីយ៍តូតិតណារងស្នងការនគរបាលខេត្តនិងលោកឧត្តមសេនីយ៍ត្រីមកធារាស្នងការរងទទួលការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចខេត្តសៀមរាបព្រមទាំងលោកវីរៈសេនីយ៍ឯកជ្រេងគំនីនាយការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចខេត្តសៀមរាបបានឲ្យលោកនឹងក្រុមការងារសហការជាមួយនឹងនគរបាលស្រុកជីក្រែលធ្វើការខុតរថយន្តក្រុងប្រភេទ43កៅអីយកមកធ្វើការត្រួតពិនិត្យលោកបន្តថារថយន្តដឹកឈើនោះពាក់ស្លាកលេខភ្នំពេញ 46661បើកបរដោយឈ្មោះយិនស៊ីដែនរស់នៅស្រុកមុខកំពូលខេត្តកណ្ដាលដោយបានលួចដឹកឈើប្រភេទគ្រឿងសិប្បកម្មពាក់កណ្ដាលសម្រេចដោយគ្មានច្បាប់ទម្លាប់ត្រឹមត្រូវបន្ទាប់ពីត្រួតពិនិត្យរួចកម្លាំងនគរបាលជំនាញបានប្រកាសទាំងវត្ថុតាងនិងអ្នកបើកបរឲ្យកម្លាំងរដ្ឋបាលព្រៃឈើស្រុកជីក្រែលចាត់ការដើម្បីបន្តទៅតាមនីតិវិធី